พลอยระเบื้อเลือนช่วยกับบันทอยปีวิเลียปีปรามเมาหมกเนื้อตรำแต่ปีเมาปนเอาก្រុងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងប្រស័យនុគឺជាគម្រោងផ្លូវល្បឿនលឿនទី1និងជាគម្រោងផ្លូវរបៀងយុទ្ធសាស្ត្រដ៏សំខាន់បំផុតនៅកម្ពុជាបានជួយកាត់បន្ថយពេលវេលានៃការធ្វើដំណើរពីរាជធានីភ្នំពេញទៅកំពង់ផែក្រុងប្រស័យនុពីចំនួន5ម៉ោងថយមកនៅត្រឹមតែ2ម៉ោងប៉ុណ្ណោះគឺជួយកាត់បន្ថយទាំងតម្លៃនៃការធ្វើដំណើរនិងការដឹកជញ្ជូនផងដែរបតាមអាយដមគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តប្រស័យនុដែលបានដឹកនាំក្រុមមន្ត្រីជំនាញចុះពិនិត្យវឌ្ឍនភាពគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញខេត្តប្រស័យនុចាប់ពីចំណុចតភ្ជាប់ភូមិ1សង្កាត់លេខ1ក្រុងប្រស័យនុដល់ព្រំប្រទល់ខេត្តកំពង់ស្ពឺកាលពីថ្ងៃទី6ខែមករានេះបានដឹងថាផ្លូវល្បឿនលឿនតាមគម្រោងនឹងរួចរាល់នៅខែ10ឆ្នាំនេះអាយដមបន្តថាគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងប្រស័យនុគឺជាគម្រោងផ្លូវល្បឿនលឿនទី1និងជាគម្រោងផ្លូវរបៀងយុទ្ធសាស្ត្រដ៏សំខាន់បំផុតនៅកម្ពុជាគឺបានជួយកាត់បន្ថយទាំងពេលវេលានៃការធ្វើដំណើរពីរាជធានីភ្នំពេញទៅកំពង់ផែសមុទ្រក្រុងប្រស័យនុកាត់បន្ថយទាំងតម្លៃនៃការធ្វើដំណើរនិងការដឹកជញ្ជូនផងដែរពីការធ្វើដំណើរ5ម៉ោងមកនៅត្រឹមតែ2ម៉ោងប៉ុណ្ណោះអាយដាមអភិបាលខេត្តបានលើកឡើងថាការចុះពិនិត្យនេះធ្វើឡើងក្នុងគោលបំណងចុះពិនិត្យដោយផ្ទាល់នៅវឌ្ឍនភាពនៃគម្រោងអភិវឌ្ឍការងារស្ថាបនាផ្លូវល្បឿនលឿនក្នុងភូមិសាស្ត្រខេត្តប្រស័យនុនៅបានស្នើឲ្យក្រុមហ៊ុនទទួលការងារត្រូវពន្យាការស្ថាបនាឲ្យបានឆាប់រួចរាល់តាមស្តង់ដារបច្ចេកទេសនិងផែនការដែលបានគ្រោងទុកសូមបញ្ជាក់ថាគម្រោងស្ថាបនាផ្លូវល្បឿនលឿនភ្នំពេញក្រុងប្រស័យនុអនុវត្តការស្ថាបនាដោយក្រុមហ៊ុន PPHV Expressway Co Ltd និងក្រុមហ៊ុនវិនិយោគបុត្រសម្ព័ន្ធនៃក្រុមហ៊ុនសាជីវកម្មស្វៀនថ្នល់ចិន CRBC និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុន Min Consult SDN BHD គ្រោងចំណាយថវិកាប្រមាណជាង 2,000 លានដុល្លារសហរដ្ឋអាមេរិកមានកន្លងផ្លូវចំនួន4កន្លងទទឹងផ្លូវសរុប 24.5 ម៉ែត្រមានផ្លូវបំបែកទិសចំនួន7កន្លែងកន្លែងឈប់សម្រាកចំនួន3កន្លែងចំណតរថយន្តចំនួន1កន្លែងមណ្ឌលប្រតិបត្តិការនិងថែទាំចំនួន4កន្លែងផ្លូវល្បឿនលឿននេះបានឆ្លងកាត់ខេត្តកំពង់ស្ពឺប្រវែង 80.8 គីឡូម៉ែត្រខេត្តកោះកុងប្រវែង 1.92 គីឡូម៉ែត្រនិងខេត្តប្រស័យអនុប្រវែង 89.89 គីឡូម៉ែត្រ